បាទសួស្តីបងប្អូនវីដេអូនេះយើងធ្វើពីរបៀបបង្ហាញការ download static data ចេញពី GNSS បន្ទាប់ពីយើងធ្វើ static រួចហើយ static data គឺយើង download វាមកត្រូវការជា file RAINIC 3.2 អញ្ចឹងយើងធ្វើ static រួចហើយគឺយើងយក GPS ជាមកយើងបើកវាឲ្យមកវាឯកុំព្យូទ័រយើងគឺយើងជាប់ Wi-Fi បែបនេះទៅអញ្ចឹងយើងធ្វើការចូលទៅក្នុង browser របស់ Google Chrome ហើយយើងនឹងវាយ web UI address របស់វាគឺ 192.168.10.1 ហើយ enter ទៅហ្នឹងហើយពេលវាបើក web address របស់វាបែបនេះហើយយើងចូលមកកន្លែង Wi-Fi នេះយើងចុចលើវាទៅយើងធ្វើការផ្ដាច់ Wi-Fi ពីអ៊ីនធឺណិតនេះយើង disconnect វាចេញសិនមកដាច់ហើយអញ្ចឹងយើង connect ទៅ Wi-Fi របស់ GPS របស់យើងគឺកតុយ13នេះដែលយើងត្រូវនេះណាគេចុចលើវាមកអញ្ចឹងវានឹងជាប់ហើយវានឹងលោតមកលើនេះហើយអញ្ចឹងសម្រាប់ password វាគឺយើងវាយអក្សរ password តែម្ដងគឺអក្សរតូច password ហើយចុចកន្លែង submit នេះទៅវានឹងចេញផ្ទាំងបែបនេះមកអញ្ចឹងយើងចូលទៅក្នុងកន្លែង raw data នេះចុច raw data ហើយវានឹងបង្ហាញទិន្នន័យដែលយើងធ្លាប់ធ្វើ static កន្លងមកនេះអញ្ចឹងខ្ញុំនឹង download BM ណាមួយសម្រាប់បង្ហាញឥឡូវខ្ញុំ download ថា BM លេខ2នេះចុះយើងគ្រីសលើវាទៅយើងមើលតាមជួរវាមកមានទំហំមេវា size វាហើយនឹង antenna parameter height វា 4.1.435 នេះជាថ្ងៃខែដែលវា start ហើយនឹងបញ្ចប់នេះម៉ោងរបស់វាហ្នឹងយើងមើលតាមហ្នឹងទៅយើងដឹងថារបស់យើងមួយណាអញ្ចឹងមុននឹងយើង download វាគឺយើងចុច convert វាសិនពីព្រោះនៅក្នុង data ដែលវា download មកពី GPS មកគឺវាជា file DAT អញ្ចឹងកម្មវិធី process របស់ static software វាគឺវាត្រូវការជា file RAINIC អញ្ចឹងយើងត្រូវ convert វាទៅជា RAINIC 3.02 នេះណា RAINIC 3.02 អញ្ចឹងហើយចាំយើងចុច convert វានេះវារត់តិចចឹងមកយើងរងចាំវារត់ឲ្យចប់ទៅបន្ទាប់ពីវា load success ហើយវា convert success ហើយយើងមើលឲ្យជួរវាហ្នឹងចុចចូលកន្លែង download ទៅហើយវានឹងចេញសញ្ញា download នេះយើងចុចចូលទៅវាទៅនេះ BM លេខ2នេះអញ្ចឹងយើង select យើងទៅមើលកន្លែង folder download នេះគឺវា download បានមកហើយគឺ BM លេខ2អញ្ចឹងយើងខាត់វាមកយើងបង្កើត folder មួយដាក់ថា
BM លេខ2តោះមកយើង extract វាចេញមកនេះវាជា file Rainex ដែលយើងបាន extract ចេញពី file zip មកហើយអញ្ចឹងយើងត្រូវចំណាំរបស់វា folder វាគឺ BM លេខ2បែបនេះ BM លេខ2អញ្ចឹងទៅអញ្ចឹងយើងធ្វើការ download បន្តទៀតបែបនេះរហូតគ្រប់ចំនួនរបស់យើងទៅអញ្ចឹងរបៀបបង្ហាញការ download static data ពី GNSS តាម web UI ដែលយើងដាក់ address វា 192.168.10.1 ដែលយើង download មក convert ជា file Rainex 3.02 នេះគឺមានតែប៉ុណ្ណេះបាទសូមអរគុណ